បានលើនៅនឹងជាទីមេត្រីអ្នកជំនាញបារម្ភពីហានិភ័យសុខភាពក្រោយរកឃើញសាច់ខូចគុណភាពជាងពីតនបន្ថែមទៀតអ្នកជំនាញជំរុញឲ្យរដ្ឋាភិបាលទប់ស្កាត់ប្រភពនាំចូលចំណីអាហារខូចគុណភាពដែលនៅតែបន្តហូរចូលនៅក្នុងប្រទេសកម្ពុជាប្រកបដោយការជាទុកចិត្តដើម្បីបង្ការនិងទប់ស្កាត់ហានិភ័យសុខភាពសាធារណៈខណៈមានការរកឃើញអាហារខូចគុណភាពទម្ងន់ជាងពីតនថ្មីបន្ថែមទៀតដែលពួកគេលួចដឹកចូលបំរុងចែកចាយនៅលើទីផ្សារក្នុងប្រទ
bàn khó rộp dôn xong dòng mùi cường, rô khơi sạch bà hát châm rô, khôi quân hợp hiệp chiêng bì tàun, đại thất nơ trăng châm nôch sẵn cắt cà cạp mùi khăn bô sàn chay ở rít nì phẩm bình. Đôi khi nịt đại, cả bị đám khai thân nụ chân nàm bì bò mập hệ bây, à kẹt nì dô gà thang sọc hợp hiệp sát, nâng phá lợi tạc cam sát, bàn rô khơi sạch bằng gọt khóc bạp châm nuôn chất buôn rôi tàun bàn thám tiết, đại nôm cho bì gà bà tê sọc tục khăn nông khlang mùi thật nơ khăn nông khăn sàn sọc ở rít nì phẩm bình, rô miên sạch môn, cường khăn nông môn, sạch trúc, nâng sạch cô chì đàm. តេតនឹងរឿងនេះប្រធានសមាគមគ្រូពេទ្យគរធរកម្ពុជាលោកវិជ្ជបណ្ឌិតអ៊ូចវុធីសាទរចំពោះវិធានការបង្ក្រាបនិងទប់ស្កាត់សាច់បង្កក់និងចំណីអាហារខូចគុណភាពនេះប៉ុន្តែលោកឆ្ងល់ថាហេតុអ្វីសាច់ទាំងនោះនៅតែអាចចូលមកក្នុងប្រទេសកម្ពុជាបានលោកបន្តថាករណីនេះអាចជាហានិភ័យសម្រាប់សុខភាពប្រជាពលរដ្ឋខ្មែរខណៈលោកសង្កេតឃើញថាបរិបទដែលមកព្យាបាលជំងឺនៅកន្លែងលោកជំងឺភ្នាក់ច្រើនគឺមហារីកគ្រុនក្តៅដែលបណ្តាលម
ៅតែបន្តកើតមានរដ្ឋាភិបាលត្រូវសម្អាតអំពើពុករលួយចាត់វិធានការច្បាប់ឲ្យបានតឹងរឹងចំពោះជនល្មើសនិងអ្នកពាក់ព័ន្ធនោះទើបធានាបានថាករណីទាំងនេះនឹងលែងបន្តកើតមាននៅក្នុងសង្គមកម្ពុជាហើយសុខភាពប្រជាពលរដ្ឋនឹងកាន់តែប្រសើរឡើងរឿងហ្នឹងវាយូរមកហើយហើយយើងនេះចេះតែប្រហែសហើយបដែបដោយឲ្យបងប្អូនប្រជាពលរដ្ឋដែលយើងសប្តាហ៍នេះបងប្អូនប្រជាពលរដ្ឋយើងការយល់ដឹងគាត់មានកម្រិតទៀតមួយទី2កុមារដែលគាត់អត់បានដឹងពីរឿងអស់ហ្នឹងគាត់ឃើញតែគេលៀបពណ៌លៀបអីហើយគេឈានលក់អីតាមផ្លូវហ្នឹងយើងគិតមិនមានអីវាដល់អញ្ចឹងហើយសិតគីមីទាំងអស់ហ្នឹងហើយបើសិនជារឿងហ្នឹងវានៅតែដដែលទេវានឹងមានហានិភ័យទៅដល់បងប្អូនប្រជាពលរដ្ឋយើងទៅថ្ងៃអនាគតបាទវាបង្កទៅជំងឺផ្សេងៗដូចជាជំងឺមហារីកដែលវាផ្ទុកគីមីនៅក្នុងឈាមយើងនៅក្នុងសរីរាង្គកាយយើងនឹងវាអាចបណ្ដាលឲ្យយើងណៃក្រោយទៅជាជំងឺមហារីកដល់អត់ដឹងខ្លួនបាទមួយទៀតវាអាចប៉ះពាល់ទៅសុខភាពភ្លាមដូចជាពោះវៀនក្រពះយើងដែលมันអាចទទួលនៅសាច់ទាំងអស់ហ្នឹងបានសិតតែគីមីវាអាចនឹងធ្វើឲ្យចុកអួតដល់សន្តរោគអញ្ចឹងបាទជួយមិនទាន់ស្លាប់